You are the God of life. បាទព្រះអង្គគឺជាព្រះនៃជីវិត It's so good to see all of you here online. ខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលឃើញបងប្អូនទាំងអស់គ្នាកំពុងតែមើលតាមរយៈការផ្សាយអនឡាញ Today's message, I have a special title. បាទព្រះបន្ទូលនៅថ្ងៃនេះខ្ញុំមានចំណងជើងយ៉ាងពិសេសមែនទែន It's called Love Times 3. ដែលចំណងជើងថាសេចក្តីស្រឡាញ់គុណនឹង3 Write it into the comment. បងប្អូនចូលបានសរសេរនៅក្រោមវីដេអូនេះ Love Times 3. សេចក្តីស្រឡាញ់គុណនឹង3 You know, the times right now are difficult. បងប្អូនឲ្យមានដឹងទេថាខណៈពេលឥឡូវវាដូចជាពិបាក Many people have lost their job. បាទមានបងប្អូនជាច្រើនដែលពួកគាត់បាត់បង់ការងារ There's a lot of unsecurity ahead of us. បាទមានភាពមិនសំណុកសុខសួរយ៉ាងច្រើនមែនទែននៅខាងមុខយើង And I also hear that there's a lot more violence going on in the houses. បាទខ្ញុំក៏ឮផងដែរថាមានថាអំពើហិង្សាបានកើតឡើងនៅក្នុងផ្ទះនីមួយៗ And if I go on Facebook, បើសិនជាខ្ញុំទៅមើលគេហទំព័រ Facebook sometimes it sickens me to see what people are sharing. ពេលខ្លះធ្វើឲ្យខ្ញុំឈឺក្បាលមែនទែននៅទៅពេលដែលឃើញបងប្អូនគេចែករំលែកព័ត៌មានអីមួយ And then I think, oh, where is this going to go? ហើយខ្ញុំចាប់ផ្ដើមគិតថាតើការទាំងអស់នេះនឹងទៅដល់កន្លែងណា But you know what? ប៉ុន្តែបងប្អូនមានដឹងទេ This is not the end. នេះមិនមែនជាថ្ងៃបញ្ចប់ទេ And don't click away right now បាទឥឡូវកុំចុចទៅកន្លែងផ្សេងឥឡូវហ្នឹង because I want to encourage you. ដោយសារតែខ្ញុំចង់លើកទឹកចិត្តទៅកាន់បងប្អូន There is hope. គឺនៅមានសេចក្តីសង្ឃឹម There is hope for you, មានសេចក្តីសង្ឃឹមសម្រាប់បងប្អូន hope for your មានសេច situation. ក្តីសង្ឃឹមសម្រាប់ស្ថានភាពរបស់បងប្អូន And if you believe it, បើសិនជាបងប្អូនជឿ write in the comment, there is hope. ចូលបានសរសេរនៅក្រោមវីដេអូនេះថានៅមានសេចក្តីសង្ឃឹម You know, 2,000 years ago when Jesus was living, បងប្អូនមានដឹងទេថាកាលពី2000ឆ្នាំមុននៅពេលដែលព្រះយេស៊ូវគ្រីស្ទនៅគង់នៅ the situation was also difficult. គឺស្ថានភាពនៅពេលនោះគឺក៏ពិបាកដូចគ្នាដែរ People had problems. បាទមានប្រជាពលរដ្ឋក៏ជួបជាមួយនឹងបញ្ហា People were sick and did not know what to do. នៅពេលនោះប្រជាជនគេឈឺតែគេអត់ទាន់ដឹងថានឹងត្រូវធ្វើអ្វីទេ And this is exactly the moment where God sent his son. នឹងហើយគឺជាខណៈពេលដែលត្រឹមត្រូវដែលព្រះជាម្ចាស់បានបញ្ជូនព្រះជាបុត្រារបស់ផងព្រះអង្គ into the biggest difficult situation. នៅក្នុងស្ថានភាពដែលពិបាកបំផុត And Jesus was walking around in villages and cities. ព្រះយេស៊ូវគ្រីស្ទបានឆ្លងកាត់ពីភូមិមួយទៅភូមិមួយពីខេត្តមួយទៅខេត្តមួយ And he was healing people and doing miracles. ព្រះអង្គបានព្យាបាលមនុស្សព្រះអង្គបានធ្វើការអស្ចារ្យ He was actually meeting the people where they had a need. ព្រះអង្គបានជួបអស់ទាំងអ្នកដែលត្រូវការមានតម្រូវការផ្សេងៗ And he was talking about a God that is a loving father. ហើយព្រះអង្គបានចែកចាយព្រះបន្ទូលថាយើងនៅមានព្រះជាម្ចាស់ដែលពោពេញដោយសេចក្តីស្រឡាញ់គឺព្រះវរបិតានោះហើយ A God that is a friend. គឺជាព្រះដែលជាមិត្តភក្តិរបស់អ្នក A God that is good. គឺជាព្រះដែលព្រះអង្គល្អ The people that follow Jesus asked him, ដែលអស់អ្នកដែលជឿដែលលើព្រះយេស៊ូវគ្រីស្ទបានសួរព្រះអង្គចេះ what is the most important thing in life? តើអ្វីដែលសំខាន់បំផុតនៅក្នុងជីវិត If I do that, បើសិនជាខ្ញុំធ្វើអញ្ចេះ then God will be happy. ប្រហែលជាព្រះអង្គនឹងល្អសប្បាយហើយ And I believe Jesus took a moment, ប៉ុន្តែខ្ញុំជឿជាក់ថាព្រះយេស៊ូវចំណាយពេលបន្តិចនៅខណៈពេលនោះ and it was like a moment of, what is he going to say? ប្រហែលជាខណៈពេលដែលតើទ្រង់នឹងមានព្រះបន្ទូលយ៉ាងម៉េច And then Jesus says, listen, this is it. ហើយព្រះអង្គព្រះមានព្រះបន្ទូលថាចូលស្ដាប់គឺអញ្ចេះ The most important thing, អ្វីដែលសំខាន់បំផុតនៅក្នុងជីវិត love God with all your heart, with all your soul, and with all your mind. ត្រូវស្រឡាញ់ព្រះអង្គម្ចាស់នៃព្រះរបស់ឯងឲ្យអស់ពីចិត្តឲ្យអស់ពីព្រលឹងនិងអស់ពីគំនិតរបស់ឯង Jesus said, love the Lord your God. ព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាស្រឡាញ់ព្រះជាម្ចាស់ដែលជាព្រះរបស់ឯង And when we look at the meaning of love, your God, នៅពេលដែលយើងក៏លេចមើលអត្ថន័យស្រឡាញ់ព្រះជាម្ចាស់
Love has to do with relationships. បាទសេចក្តីស្រឡាញ់កើតឡើងដោយសារតែទំនាក់ទំនង The one person I love, I am close to. ម្នាក់ដែលខ្ញុំស្រឡាញ់គឺខ្ញុំមានភាពជិតស្និទ្ធជាមួយនឹងគាត់ The person I love is close to my heart. បាទម្នាក់ដែលខ្ញុំស្រឡាញ់គឺនៅជាប់ជាមួយនឹងបេះដូងខ្ញុំ A person I love is always on my mind. បាទម្នាក់ដែលខ្ញុំស្រឡាញ់តែងតែនៅក្នុងគំនិតខ្ញុំ So love your God with all your heart means ដូច្នេះហើយអត្ថន័យថាស្រឡាញ់ព្រះអង្គម្ចាស់ដែលជាព្រះល្អរបស់ឯងឲ្យអស់ពីដួងចិត្តនោះមានន័យអញ្ចេះ that God is the only God. ថាព្រះជាម្ចាស់មានតែព្រះអង្គមួយគត់ I worship nothing else. ខ្ញុំអត់ថ្វាយបង្គំព្រះដទៃទេ To love your God with all your soul ដើម្បីស្រឡាញ់ព្រះអង្គឲ្យអស់ពីព្រលឹងវិញ្ញាណរបស់អ្នក means that He is filling me with joy. មានអត្ថន័យថាព្រះអង្គបានបំពេញខ្ញុំដោយសេចក្តីអំណរ He fills my soul with hope. ព្រះអង្គបានបំពេញព្រលឹងខ្ញុំដោយសេចក្តីសង្ឃឹម And with all your mind means បាទអស់ពីគំនិតរបស់ខ្ញុំនោះមានអត្ថន័យបែបនេះ that if I have a problem, I look to Him first. តែខ្ញុំជួបបញ្ហាខ្ញុំតែងតែសម្លឹងទៅមើលទ្រង់ដំបង Because God is wiser than me. ព្រោះព្រះអង្គមានព្រះប្រាជ្ញាញាណជាងខ្ញុំទៅទៀត To love the Lord your God, ដើម្បីស្រឡាញ់ព្រះជាម្ចាស់ដែលជាព្រះរបស់យើង let's look at that. To love the Lord your សូម God បានមើលទាំងអស់គ្នាដើម្បីស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះរបស់យើងគ្រប់គ្នា means that the Lord is always powerful. មានន័យថាព្រះវរបិតាព្រះជាម្ចាស់តែងតែមានអំណាច The Lord is always in control. ព្រះអង្គតែងតែគ្រប់គ្រងស្ថានភាពបាន The Lord takes care of His people. ព្រះវរបិតាព្រះអង្គថែរក្សាប្រជារាស្ត្ររបស់ព្រះអង្គ And the Lord always protects. ហើយព្រះអង្គតែងតែការពារ This is what is the description of a Lord. នេះហើយគឺជាព្រះបន្ទូលនៃព្រះជាម្ចាស់ព្រះវរបិតា And that's why I can say, ហើយដូច្នោះហើយបានខ្ញុំអាចនិយាយបែបនេះ I love the Lord my God ខ្ញុំស្រឡាញ់ព្រះជាម្ចាស់ដែលជាព្រះរបស់ខ្ញុំ with all my heart, អស់ពីចិត្តគំនិតខ្ញុំ with all my soul, អស់ពីព្រលឹងវិញ្ញាណខ្ញុំ and with all my ហើយនឹង mind. អស់ពីចិត្តគំនិតរបស់ខ្ញុំនិងគំនិតខ្ញុំ If you agree, បើសិនជាបងប្អូនយល់ស្រប write in the comment, ចូលបានសរសេរនៅក្រោមវីដេអូនេះ I love the Lord my God. ខ្ញុំស្រឡាញ់ព្រះជាម្ចាស់ដែលជាព្រះរបស់ខ្ញុំ And then something special happened. បន្ទាប់មកទៀតមានអ្វីដែលពិសេសកើតឡើង The disciples were looking at Jesus and said, okay, this is it. ហើយសាវកបានមើលទៅកាន់ព្រះយេស៊ូវគ្រីស្ទអូនេះគឺជាព្រះបន្ទូលព្រះអង្គ So it's really about loving God with all your heart, all your mind, and all your soul. គឺអំពីគឺស្រឡាញ់ព្រះអង្គព្រះជាម្ចាស់អស់ពីចិត្តគំនិតអស់ពីព្រលឹងវិញ្ញាណរបស់យើង And then Jesus looks at them. តែប្រទេសព្រះយេស៊ូវគ្រីស្ទបានកលេចមើលសាវកព្រះអង្គ Wait, ចាំបន្តិច there is more. មានបន្ថែមទៀត This is the most important one. ហើយនេះគឺជាអ្វីដែលសំខាន់បំផុត But the second one is like the most important one. ប៉ុន្តែគឺបញ្ញត្តិទី2ក៏ដូចជាបញ្ញត្តិទី1ដែរ And then he says, ហើយព្រះអង្គមានប្រាប់បន្ទូលចេះ love your neighbor as you love yourself. ស្រឡាញ់អ្នកជិតខាងដូចខ្លួនឯង So love your neighbor. ហើយដូច្នេះយើងស្រឡាញ់អ្នកជិតខាង The disciples were confused. បាទសាវកព្រះអង្គចាប់ផ្ដើមយល់ច្រឡំច្បោកច្បល់ What does it mean to love my neighbor? Who is my neighbor? ព្រះអង្គចង់មានព្រះបន្ទូលយ៉ាងម៉េចថានរណាជាអ្នកជិតខាងខ្ញុំ And then Jesus told a story. បន្ទាប់ទៀតព្រះយេស៊ូវគ្រីស្ទបាននិទានប្រាប់រឿងមួយ This Cambodian man was traveling from Siem Reap to An Long Veng. ថាឧទាហរណ៍ថាគឺមានបរិសុទ្ធជនជាតិខ្មែរម្នាក់គាត់ធ្វើដំណើរពីខេត្តសៀមរាបទៅខេត្តអន្លង់វែង And on the road, បាទនៅតាមផ្លូវ a gang attacked him and beat him. សត្វតែក្រុមស្ទាវកាក់វាយគាត់ Took everything he had. បាទយករបស់គាត់ចេញឲ្យទាំងអស់ Left him on the floor bleeding. ឲ្យគាត់ដេកក្បាក់នៅលើតាមផ្លូវម្ដង And then បន្ទាប់មកទៀត a religious monk came down the road. តែព្រះសង្ឃក៏ដើរឆ្លងកាត់ផ្លូវហ្នឹង And he saw the man laying on the road. ហើយគាត់បានឃើញបរិសម្នាក់ហ្នឹងដេកទៅលើផ្លូវហ្នឹង But then he went to the other side of the road អញ្ចឹងគាត់ក៏ដើរទៅផ្លូវមួយខាងទៀត and passed him by. បាទឆ្លងកាត់ដើរជិះពីគាត់ You know, we think that religious people should help somebody. ពេលខ្លះយើងគិតថាអ្នកដែលមានសាសនាគឺគួរតែជួយនរណាម្នាក់ And then another one drove down with the big Lexus. បាទមានបរិសម្នាក់ទៀតក៏មកដល់គេបើកឡានលុចស៊ីឡើងមួយអែម A rich person. បាទបរិសហ្នឹងមានសែនមាន He was on a business trip
to the city. បាទគាត់មានគាត់ត្រូវការធ្វើដំណើរទៅមុខជំនួញរបស់គាត់ទៅខេត្តលង្វែងហ្នឹង And he sees the man laying on the ground, ហើយគាត់ឃើញបរិសម្នាក់ហ្នឹងដែលកំពុងតែដេកពោពេញដោយឈាមនៅតាមផ្លូវ Bleeding. ហ្នឹងបាទ and he thinks, ហើយគាត់ចាប់ផ្ដើមគិតចេះ I will not stop now ខ្ញុំអត់អាចឈប់ទេ because I don't know what will happen. ពីព្រោះខ្ញុំអត់ដឹងថានឹងមានអ្វីកើតឡើង Maybe I have to pay for him. ថាជាខ្ញុំត្រូវការបង់សម្រាប់គាត់ I don't know how to help him. ខ្ញុំអត់ដឹងថាត្រូវជួយគាត់យ៉ាង So ម៉េច he drove by. ដូច្នេះគាត់ជិះទៅបាត់ And then a Vietnamese came with his motor. បន្តមកទៀតគឺជនជាតិវៀតណាមម្នាក់គាត់ជិះម៉ូតូឆ្លងកាត់កន្លែងហ្នឹង He saw the man laying on the road. គាត់បានឃើញបរិសម្នាក់ហ្នឹងកំពុងតែដេកនៅតាមផ្លូវហ្នឹង He quickly stopped his motor ហើយបន្តមកទៀតគាត់ចាប់ផ្ដើមឈប់ម៉ូតូគាត់ភ្លាម and he was kneeling down and helping ហើយគាត់ចាប់ this ផ្ដើម man. ជួយបរិសម្នាក់ហ្នឹង And he took him on his motor, ហើយបន្តមកទៀតយកបរិសម្នាក់ហ្នឹងដាក់លើម៉ូតូគាត់ brought him to the hospital. នាំគាត់ទៅមន្ទីរពេទ្យ Not only did he bring him there, but he also paid because the man had no more money with him. មិនគ្រាន់តែនាំបរិសម្នាក់ហ្នឹងទៅមន្ទីរពេទ្យទេប៉ុន្តែជនជាតិហ្នឹងក៏បានបង់លុយថ្លៃមន្ទីរពេទ្យសម្រាប់បរិសម្នាក់ហ្នឹងដែលត្រូវគេប្លន់ហ្នឹង Jesus looked at his followers. បាទព្រះយេស៊ូវគ្រីស្ទបានមើលទៅកាន់សាវកព្រះអង្គ Who was this man laying on the floor's neighbor? តើក្នុងចំណោមបរិសទាំងអស់ហ្នឹងតើនរណាជាអ្នកចិត្តខាងរបស់បរិសម្នាក់ហ្នឹងដែលដេកនៅលើតាមផ្លូវហ្នឹង And then everybody said the person who helped. ហើយគ្រប់គ្នាគេបាននិយាយថាបរិសម្នាក់ដែលជួយគាត់ The person in need is always your neighbor. បាទអស់អ្នកដែលមានតម្រូវការចាំបាច់តែងតែជាអ្នកចិត្តខាងរបស់អ្នក Doesn't matter how religious you think you are. អត់ខ្វល់ថាអ្នកឯងគិតតែខ្លួនឯងខាងជំនាញខាងសាសនាប៉ុណ្ណានោះទេ Doesn't matter how much money you អត់ have. ខ្វល់ថាអ្នកឯងមានលុយប៉ុណ្ណានោះទេ Your neighbor has a need. បាទបើសិនជាអ្នកចិត្តខាងយើងមានតម្រូវការចង់មានអ្វីមួយត្រូវការ To love your neighbor means that you help. បាទដើម្បីស្រឡាញ់អ្នកជិតខាងរបស់យើងគឺមានអត្ថន័យថាយើងចេះជួយពួកគាត់ Who is your neighbor? តើនរណាដែលជាអ្នកជិតខាងរបស់អ្នក Who is the person in need in your life តើ right នរ now? ណាដែលកំពុងតែមានតម្រូវការចាំបាច់មែនទែនដែលអ្នកស្គាល់ Show the picture again from my neighborhood. បាទខ្ញុំចង់បង្ហាញរូបភាពនៅក្នុងអ្នកជិតខាងរបស់ខ្ញុំ This over here is my village chief. បាទពូនៅខាងនេះគាត់គឺជាមេភូមិរបស់ខ្ញុំ And we went to the village chief, បាទយើងបានទៅជួបពូមេឃុំ my wife and me, បាទប្រពន្ធខ្ញុំហើយនិងខ្ញុំ and we asked, how are the families living in my village doing? បាទខ្ញុំសួរថាតើក្រុមគ្រួសារនៅតាមភូមិរបស់យើងហ្នឹងពួកគាត់មានស្ថានភាពយ៉ាងម៉េចដែរឥឡូវហ្នឹង And immediately he said, there is 10 families that don't have food. បាទបន្ទាប់មកនោះគឺមានគាត់បានឆ្លើយប្រាប់ថាគឺមានគ្រួសារ10ដែលពួកគាត់អត់ទាន់មានអាហារគ្រប់គ្រាន់ So my wife and I, we went out and we bought food and we gave it to those families. បាទសម្រាប់ប្រពន្ធខ្ញុំហើយខ្ញុំទៅក្រៅភ្លាមទិញអាហារដើម្បីជួយសម្រាប់ក្រុមគ្រួសារទាំងនោះ They are our neighbors. ពួកគាត់នោះហើយគឺជាអ្នកជិតខាងខ្ញុំ I don't know if we can pay for food for the next 3 months, បាទខ្ញុំអត់ដឹងថា3ខែទៀតខ្ញុំអាចជួយពួកគាត់យ៉ាងម៉េចទៀតទេ but we can do it at least one time, ប៉ុន្តែយ៉ាងហោចណាស់យើងអាចជួយពួកគាត់លើកដំបូងមួយនេះ maybe 2, 3, 4, ប្រហែលជា2ដង3ដងនៅខាងមុខទៀត but we have neighbors ប៉ុន្តែយើងម្នាក់មានអ្នកជិតខាងយើង and they have a need. ប្រហែលជាពួកគាត់ត្រូវការតម្រូវការអ្វីមួយ And this is where we have to go and help. ហេតុនេះហើយយើងគួរតែជាម្នាក់ដែលចេញទៅហើយជួយពួកគាត់ And then 2 days later, បន្ទាប់មក2ថ្ងៃក្រោយមកទៀត there were more families walking to our house. បាទមានក្រុមគ្រួសារមួយចំនួនទៀតគាត់ចាប់ផ្ដើមដើរមកមុខផ្ទះរបស់យើង They didn't come with the motorbike or a bicycle. ពួកគាត់បានមកដោយជិះកង់ជិះម៉ូតូទេ They were walking to our door, ប៉ុន្តែពួកគាត់ដើរទៅមុខខ្លោងទ្វារផ្ទះរបស់យើង asking for food. ហើយគាត់បានដើរមកដើម្បីសួរយើងតើមានម្ហូបអាហារដើម្បីជូនពួកគាត់ទេ This is how we help. នេះហើយគឺជារបៀបដែលយើងជួយពួកគាត់ Paul said this. He was a part of the first church. លោកប៉ូលគាត់បាននិយាយបែបនេះគាត់ជាម្នាក់ដែលចាប់ផ្ដើមជាមួយនឹងក្រុមវិហារដំបូងដែរ I showed you in all things that you should work as I did and help the weak. បាទខ្ញុំបង្ហាញអ្នករាល់គ្នាដោយគ្រប់ការទាំងអស់ថាគួរតែខំធ្វើការដូចនេះដើម្បីឲ្យបានជួយដល់អ្នកខ្សោយ Help the weak. ជួយអ្នកទន់ខ្សោយ Why? ហេតុអ្វី Because Paul says, remember the words of Jesus. ពីព្រោះប៉ូលបាននិយាយថាសូមចងចាំព្រះបន្ទូលព្រះយេស៊ូវគ្រីស្ទ It is more blessed to give than to receive. គឺយើងនឹងទទួលបានប្រពរលើសលប់ជាងយើង
យើងទទួលបានប្រពោលើលុបនៅពេលដែលយើងផ្ដល់ឲ្យជាងយើងទទួលបាន If you agree with that, បើសិនជាបងប្អូនយល់ស្របជាមួយនឹងការនេះ write amen. សរសេរចូលនៅក្រោមវីដេអូនេះថា Amen It is more blessed to give than to receive. យើងនឹងទទួលបានប្រពោយ៉ាងលើសលប់នៅពេលដែលយើងធ្វើការផ្ដល់ឲ្យជាងយើងទទួលអ្វីពីនរណាម្នាក់ Love the Lord your God. បាទស្រឡាញ់ព្រះជាម្ចាស់ដែលជាព្រះរបស់ឯង Love your neighbor as you love yourself. បាទស្រឡាញ់អ្នកជិតខាងដូចជាអ្នកស្រឡាញ់ខ្លួនឯង Let's look at how to love yourself. សូមកលេចមើលតើយើងគួរស្រឡាញ់ខ្លួនឯងយ៉ាងម៉េច To love yourself means that you embrace who you are. បាទដើម្បីស្រឡាញ់ខ្លួនឯងគឺមានន័យថាយើងនៅជាប់នៅអ្វីដែលយើងជាយើង You completely accept who you are. យើងទទួលស្រប 100% អំពីខ្លួនយើងតែម្ដង You don't look down on yourself and say, "Oh, this is not good. This is not good. This is not good." យើងអត់មើលងាយខ្លួនឯងថាអូអញចេះរៀងចេះអត់ស្អាតអញចេះអត់ស្អាតអញចេះស្អាត Even though we are not perfect, ទោះបីយើងម្នាក់ៗអត់ល្អអត់ខ្ចោះ God did not make a mistake. ប៉ុន្តែព្រះជាម្ចាស់អត់បានបង្កើតកំហុសទេបងប្អូន God created you. ព្រះអង្គបានបង្កើតបងប្អូន And sometimes I have to say this to ហើយ myself. ពេលខ្លះខ្ញុំត្រូវការនិយាយពាក្យនេះមកកាន់ខ្លួនខ្ញុំ God has created me wonderfully. ព្រះជាម្ចាស់បង្កើតខ្ញុំមកយ៉ាងល្អអត់ខ្ចោះ You know, this is the voice I need to hear. នេះហើយគឺជាសំឡេងដែលខ្ញុំចង់ស្ដាប់ If I don't love myself, បើសិនជាខ្ញុំអត់ចេះតឹងស្រឡាញ់ខ្លួនឯងផ I ង will not be able to love others. ខ្ញុំក៏អត់តឹងចេះស្រឡាញ់អ្នកដទៃដែរ Everything starts with understanding that God created me. អ្វីៗគ្រប់យ៉ាងគឺចាប់ផ្ដើមដោយយល់ថាព្រះជាម្ចាស់បង្កើតខ្ញុំ And He made me unique. ហើយព្រះអង្គបង្កើតខ្ញុំមកពិសេសដាច់ដោយឡែក Some things look funny, បាទប្រហែលជាអ្វីមួយមើលទៅរៀងកំ pl ែង some things are good, ប្រហែលជាអ្វីមួយល្អ but you know, we tend to focus on what's not good. ប៉ុន្តែពេលខ្លះបងប្អូនមានដឹងទេថាយើងម្នាក់ចង់ចាប់ផ្ដើមផ្ដោតអារម្មណ៍លើអ្វីដែលអត់ល្អ Instead of thinking about how we can make better what we already ហើយ have. ជាងគិតទៅអ្វីដែលយើងគួរតែធ្វើអ្វីដែលល្អប្រសើរ In the Bible we read, បាទនៅក្នុងគម្ពីរបានចែកបែបនេះបងប្អូន whoever can be trusted with a little can also be trusted with a lot, but whoever is dishonest with a little will be dishonest with a lot. អ្នកណាដែលស្មោះត្រង់ក្នុងកិច្ចការដែលទូចបំផុតអ្នកនោះក៏ស្មោះត្រង់ក្នុងកិច្ចការធំហើយអ្នកណាដែលទូចចរិតក្នុងកិច្ចការទូចបំផុតក៏មានឈ្មោះទូចចរិតក្នុងកិច្ចការធំដែរ This has not only to do with money. បាទការទាំងអស់នេះមិនមែនចាប់ផ្ដើមឡើងដោយសារលុយកាក់ទេ This has to do with your skills and with your time. គឺចាប់ផ្ដើមដោយធ្វើតាមរយៈជំនាញរបស់យើងតាមរយៈពេលវេលារបស់យើង If you agree, write in the comment, បើសិនជាបងប្អូនយល់ស្របសរសេរនៅក្រោមវីដេអូនេះ I am made by God. ខ្ញុំត្រូវបានបង្កើតដោយព្រះជាម្ចាស់ And when God made you, នៅពេលដែលព្រះជាម្ចាស់បង្កើតអ្នកទាំងអស់គ្នា He said, this is the beginning. ព្រះអង្គមានព្រះបន្ទូលថានេះហើយគឺចំណុចចាប់ផ្ដើម Make something amazing out of it. បង្កើតអ្វីដែលពិសេសចេញពីការនេះ You know, make it better. ធ្វើឲ្យប្រសើរឡើង I give you a little. យើងបានផ្ដល់អ្នកបន្តិចបន្តួចនេះ What are you going to do with it? តើអ្នកនឹងធ្វើអ្វី And I have decided to improve myself. ហើយខ្ញុំសម្រេចចិត្តដើម្បីអភិវឌ្ឍខ្លួនឯង And I have a friend who is the best cook in the city. បាទខ្ញុំស្គាល់មិត្តភក្តិខ្ញុំម្នាក់ដែលគាត់ចម្អិនម្ហូបឆ្ងាញ់មែនទែនដែលគាត់ជាចុងភៅល្អមែនទែន He is already in the 3rd restaurant. បាទគាត់ធ្វើការប្រហែលជា3គ្រប់ហាងហើយ3ហាងហើយ And I follow him wherever he is បាទ working. នៅរកកន្លែងណាដែលគាត់ធ្វើការនៅហាងណាខ្ញុំតែងតែទៅជួបគាត់ដើម្បីបរិភោគអាហារគាត់ Because he is an excellent cook. ពីព្រោះខ្ញុំគិតថាគាត់គឺជាចុងភៅដ៏ល្អមែនទែន I asked him, where did you learn how to cook like ហើយ that? ដូច្នេះខ្ញុំបានសួរគាត់ថាតើអ្នកបានរៀនចម្អិនអាហារហ្នឹងមកពីណា And then he surprised me. ហើយគាត់ធ្វើឲ្យខ្ញុំភ្ជាក់ផ្អើលមែនទែននៅចម្លើយគាត់ He says, from YouTube. បាទគាត់និយាយថាខ្ញុំរៀនចម្អិនអាហារ I said, ចេញពី what? YouTube ខ្ញុំថា Woo what You learned everything from YouTube? រៀនចម្អិនគ្រប់យ៉ាងចេញពី YouTube You know, this is you can use YouTube in 2 ways. បងប្អូនអាចប្រើប្រាស់ប្រព័ន្ធ YouTube ក្នុងផ្លូវពីរ You can waste your time បងប្អូនអាចចំណាយពេលអត់ប្រយោជន៍ជាមួយវា or you can grow your life. ឬក៏បងប្អូនអាចធ្វើឲ្យជីវិតរបស់បងប្អូនរីកចម្រើន And this amazing cook he learned from YouTube. បាទរកការចម្អិនម្ហូបដែលគាត់មានជំនាញនោះគាត់រៀនចេញពី YouTube So I'm going to challenge you right ហើយ now. ដូច្នេះខ្ញុំចង់ជំរុញទឹកចិត្តបងប្អូនទាំងអស់គ្នាឥឡូវហ្នឹង What are you watching on YouTube? តើអ្វីដែលបងប្អូនកំពុងមើលនៅក្នុង YouTube Is it improving your life? តើវីដេអូនោះគឺឲ្យជីវិតបងប្អូនអភិវឌ្ឍទេ Are you learning new skills? តើបងប្អូនរៀនជំនាញថ្មីទេ
Or are you wasting your time? ឬក៏បងប្អូនកំពុងតែចំណាយពេលឥតប្រយោជន៍ជាមួយនឹង YouTube God has given you time. ព្រះជាម្ចាស់ផ្ដល់ពេលវេលាមកកាន់យើង So what are you going to do? តើបងប្អូនត្រូវធ្វើប្រើប្រាស់ពេលវេលានោះយ៉ាងម៉េច I know some people, they have no job right now. ខ្ញុំដឹងថាបងប្អូនមួយចំនួនឥឡូវនេះក៏អត់មានការងារធ្វើ And they sit តែជាគាត់អង្គុយមកកន្លែង and they complain. ហើយគាត់ចាប់ផ្ដើមរអ៊ូរទាំ Instead, they could learn and improve. ជំនួសពីគាត់រៀនអ្វីមួយដែលគាត់អាចអភិវឌ្ឍខ្លួនឯង You know, sometimes I drive by somebody's house បងប្អូនហើយមានពេលខ្លះដែលខ្ញុំជិះឆ្លងកាត់ផ្ទះនរណាម្នាក់ and they all live there, but nobody goes to work anymore. បាទពួកគាត់នៅតែផ្ទះពួកគាត់អត់បានទៅធ្វើការទៀតទេ And I cannot understand ខ្ញុំពេលខ្លះអត់យល់ that it's such a mess around the house. ធ្វើខ្ញុំពេលខ្លះអត់យល់ទៅថានៅផ្ទះរបស់គាត់ដូចជារញ៉េរញ៉ៃ If you have nothing else to do, take care of what you have. បើសិនជាអត់មានអីធ្វើទេខ្ញុំចូលថែរក្សានៅអ្វីដែលអ្នកមាន If you take care of a little, you will get more. បើសិនជាអ្នកចេះថែរក្សាអ្វីដែលតិចតួចអ្នកនឹងទទួលបានថែមទៀត But if you don't take care of the little that you have, ប៉ុន្តែបើសិនជាអ្នកអត់ចេះថែរក្សាអាបន្តិចតួចដែលអ្នកមាននឹង how do you expect to get more? តើអ្នកអាចរំពឹងទុកយ៉ាងម៉េចដើម្បីទទួលបានច្រើនទៀតនោះ And God is with you, ហើយប្រជាម្ចាស់ព្រះអង្គគង់នៅជាមួយអ្នក and as soon as you start to grow, ហើយនៅពេលដែលបងប្អូនចាប់ផ្ដើមរីកចម្រើន He is your biggest cheerleader. ព្រះអង្គគឺជាព្រះដ៏ធំបំផុតដើម្បីអបអរបងប្អូន Yeah, He will go, Sue, Sue, Sue. ហើយព្រះអង្គនឹងទៅជាមួយបងថាស៊ូ You know, I also was surprised when we had to close our church. ហើយបងប្អូននៃខ្ញុំក៏មានការភ្ញាក់ផ្អើលដែរដោយសារយើងត្រូវការផ្អាកការជួបជុំគ្នាក្នុងព្រះវិហារ It was difficult because we didn't have our gatherings anymore. គឺវាពិបាកបន្តិចដោយសារយើងអាចជួបគ្នាបាន No more classes. បើអត់មានវគ្គសិក្សា Everything changed to online. អ្វីគ្រប់យ៉ាងគឺត្រូវផ្លាស់ប្រែទៅការផ្សាយផ្ទាល់តាមរយៈអនឡាញ And I have a Facebook profile, ហើយខ្ញុំមានFacebook របស់ខ្ញុំ but I didn't care a lot about it. នៅពេលនោះខ្ញុំអត់សូវខ្វល់ទេ I just used it a little bit, ខ្ញុំចាប់ផ្ដើមប្រើបន្តិច but it was not important. បាទអត់សំខាន់ទេសម្រាប់ខ្ញុំ But now, since the last 7 weeks, 8 weeks, ចាប់តាំងពី7សប្តាហ៍ឬក៏8សប្តាហ៍មុនកន្លងមក the church moved online. បាទដោយសារក្រុមជំនុំយើងចាប់ផ្ដើមធ្វើការអនឡាញ And តាម I Facebook thought, how can I make the best of it? ហើយខ្ញុំចាប់ផ្ដើមគិតថាតើខ្ញុំគួរប្រើប្រាស់វាយ៉ាងម៉េចឲ្យល្អបំផុត What can I do? តើខ្ញុំអាចធ្វើអ្វី And then I had this idea. ហើយចាប់ផ្ដើមខ្ញុំចាប់ផ្ដើមមានគំនិតនេះ I'm just going to do a 5-minute devotion and put it on Facebook. បាទខ្ញុំនឹងចាប់ផ្ដើមបង្កើតវីដេអូតែ5នាទីទេតាក់ទងជាមួយនឹងសន្តិវេលាហើយបន្តមកទៀតបង្ហោះនៅក្នុង Facebook I took my turosap. បាទខ្ញុំចាប់ផ្ដើមយកទូរស័ព្ទខ្ញុំ I asked Rani to help me. បាទខ្ញុំសូមឲ្យរ៉ានីមកជួយខ្ញុំ And then we started doing these videos. ហើយយើងចាប់ផ្ដើមធ្វើវីដេអូទាំងអស់នេះ You know, in the beginning, we did not really have a plan. បាទដំបូងយើងចាប់ផ្ដើមដំបូងអត់មានគម្រោងអីច្បាស់ទេបងប្អូន We just started small. យើងគ្រាន់តែចាប់ផ្ដើមអ្វីដែលទូចបំផុត And this is the first video. បាទវីដេអូដំបូងនៅទីនេះបងប្អូន Almost nobody watched it. បាទសឹងតែអត់មាននរណាម្នាក់គេមើលតទៅសោះ Only 9 people shared it. មានតែបងប្អូន9នាក់ដែលគាត់ជួយចែកចាយ But after a few weeks, we got better. បាទបន្ទាប់ពីប្រហែលសប្តាហ៍ក្រោយមកយើងចាប់ផ្ដើមតួលេខឡើងបន្តិច Already 80 people shared it. បាទ80នាក់គាត់ចាប់ផ្ដើមចែកចាយវីដេអូនេះ And now បន្តមកទៀតឥឡូវ we have a community and 460 people shared ឥ this ឡូវ one. យើងចាប់ផ្ដើមមានសហគមន៍ឥឡូវមនុស្ស460នាក់ចាប់ជួយចែករំលែកវីដេអូទាំងអស់នេះ I can sit and complain, ខ្ញុំអាចបងប្អូនខ្ញុំអាចអង្គុយហើយរអ៊ូរទាំ or I can become active and grow. ឬក៏ខ្ញុំអាចជាម្នាក់ដែលមានសកម្មភាពដើម្បីឲ្យជីវិតខ្លួនឯងរីកចម្រើន Do not make excuses. សូមកុំបង្កើតលេសបងប្អូន To love people ដើម្បីស្រឡាញ់មនុស្ស means that you have to get up and work. មានអត្ថន័យថាដែលយើងត្រូវការក្រោកឡើងអត់នៅស្ងៀមទេយើងត្រូវទៅធ្វើការ If you want to follow and read also my or our devotions, click follow on my profile. បើសិនជាបងប្អូនចង់បន្តឬក៏ចង់ចូលទៅមើលវីដេអូសន្តិវេលាដែលយើងបានបង្កើតសូមបានទៅ profile នេះហើយចុច follow And every time that you see one, ហើយជារៀងរាល់ពេលដែលបងប្អូនឃើញទាំងអស់វីដេអូទាំងអស់នោះ I want you to think about what are you going to do? ខ្ញុំចង់ឲ្យបងប្អូនខ្ញុំលើកទឹកចិត្តបងប្អូនតើបងប្អូននឹងត្រូវធ្វើយ៉ាងម៉េច How are you growing? តើបងប្អូននឹងរីកចម្រើនខ្លួនឯងយ៉ាងម៉េច Because the Bible says ពីព្រោះនៅក្នុងគម្ពីរបានចែងបែបនេះ God began doing a good work in you, and I am sure He will continue it until it is finished. ខ្ញុំជឿលើសេចក្តីទាំងនេះជាក់ថាព្រះអង្គដែលទ្រង់បានចាប់តាំងធ្វើការល្អក្នុងអ្នករាល់គ្នាទ្រង់នឹងធ្វើ
កាន់តែពេញលេញខ្នាតឡើងតតែដល់ថ្ងៃព្រះយេស៊ូវគ្រីស្ទត្រឡប់មកវិញ God is wanting to do a good work in you. ព្រះយេស៊ូវគ្រីស្ទព្រះអង្គចង់ធ្វើអ្វីសេចក្តីល្អនៅក្នុងអ្នក God is working in you. ព្រះអង្គធ្វើការនៅក្នុងជីវិតអ្នក He is doing things in your life, ព្រះអង្គកំពុងតែធ្វើអ្វីមួយនៅក្នុងជីវិតអ្នក and He wants to continue. ហើយព្រះអង្គចង់បន្តទៅទៀត God wants to work through you. ព្រះអង្គចង់ធ្វើការតាមរយៈជីវិតអ្នក He wants you to love your neighbors. ព្រះអង្គចង់ឲ្យអ្នកស្រឡាញ់អ្នកជិតខាងអ្នក You know, if I summarize everything, បងប្អូនបើសិនជាខ្ញុំសម្រាយវាឲ្យខ្លីទាំងអស់ say I love God. ខ្ញុំស្រឡាញ់ព្រះជាម្ចាស់ I love my neighbor. ខ្ញុំស្រឡាញ់អ្នកជិតខាងខ្ញុំ I love myself. ខ្ញុំស្រឡាញ់ខ្លួនឯង And this is what it means to love times 3. ហើយនេះហើយគឺអត្ថន័យសេចក្តីស្រឡាញ់គុណនឹង3 I want you to write in the comment. ខ្ញុំចង់អញ្ជើញបងប្អូនសរសេរនៅក្រោមវីដេអូនេះ Love times 3 equals me. បាទស្រឡាញ់គុណនឹង3ស្មើនឹងខ្ញុំ You choose. បងប្អូនអាចជ្រើសរើស The people ask Jesus, what is the most important thing? បាទសាវកព្រះអង្គបានសួរព្រះយេស៊ូវគ្រីស្ទថាតើអ្វីដែលសំខាន់បំផុត Jesus says, love times 3. ព្រះយេស៊ូវគ្រីស្ទមានប្រាប់ថាស្រឡាញ់គុណនឹង3 Love God, ស្រឡាញ់ព្រះជាម្ចាស់ដែលជាព្រះរបស់អ្នក love the people in need ស្រឡាញ់អ្នកជិតខាងដែលពួកគាត់មានតម្រូវការអ្វីមួយ as you love yourself. ដូចជាស្រឡាញ់ខ្លួនឯង As you grow, ដូចជាអ្នករីកចម្រើនខ្លួនឯង I want to pray with you. ខ្ញុំចង់អធិដ្ឋានជាមួយនឹងបងប្អូនឥឡូវហ្នឹង God, I know that you have made us unique. បិតាគុណដឹងគុណជ្រាបថាព្រះអង្គបង្កើតពួកយើងដាច់ដោយឡែកពិសេស And I pray, God, that you will bring out those gifts inside of us. បិតាគុណអធិដ្ឋានថាព្រះអង្គនឹងនាំចេញរាល់អំណោយទាននៅក្នុងយើងចេញដើម្បីយើងអនុវត្ត That we can love our neighbor. ដែលយើងអាចស្រឡាញ់អ្នកជិតខាងរបស់យើង Help the person in need. ដែលយើងអាចជួយអ្នកដែលមានតម្រូវការ And God, we do it not for our own sake. បិតាពួកគុណធ្វើមិនមែនដើម្បីខ្លួនឯង We do it because we love you, God. ប៉ុន្តែយើងធ្វើដើម្បីយើងស្រឡាញ់ព្រោះថាយើងស្រឡាញ់ព្រះនាមព្រះអង្គ And you love all the people. ហើយព្រះអង្គស្រឡាញ់គ្រប់ទាំងមនុស្សនៅលោកីយ៍នេះ And we serve you. ហើយយើងចង់បម្រើព្រះអង្គ I pray, God, that you will also give us love for ourselves. បិតាគុណអធិដ្ឋានថាព្រះអង្គនឹងឲ្យពួកកូនចេះស្រឡាញ់ខ្លួនឯង That what we have, we want to improve. នៅអ្វីដែលពួកកូនមានយើងចង់ឲ្យខ្លួនឯងរីកចម្រើនបន្ថែមទៀត Not for our glory, មិនមែនដោយសេរីរឿងរបស់ខ្លួនឯង but to make Jesus famous. ប៉ុន្តែដើម្បីឲ្យព្រះនាមព្រះអង្គល្បីល្បាញគ្រប់លោក To bless others. ដើម្បីប្រទានពរទៅកាន់អ្នកដទៃ Because to bless is better than to receive. ពីព្រោះដើម្បីប្រទានពរទៅកាន់អ្នកដទៃវាប្រសើរជាងទទួលបានមកវិញ Amen. អេមែន I want to end with this one thought. ខ្ញុំចង់បញ្ចប់ជាមួយនឹងគំនិតមួយនេះ You know, in all your challenging situation, បងប្អូននៅក្នុងស្ថានភាពលំបាកឬក៏អ្វីមួយដែលបងប្អូនជួប God is a good God. ព្រះជាម្ចាស់គឺជាព្រះសែនល្អ And this next song, I want you to sing this with all your heart. ហើយនៅក្នុងបទចម្រៀងថ្វាយបង្គំបន្ទាប់នេះដែលយើងនឹងថ្វាយបង្គំបងប្អូនខ្ញុំចង់គោរពអញ្ជើញបងប្អូនថ្វាយបង្គំព្រះអង្គមកអស់ពីដួងចិត្ត God, you're a good, good God. ព្រះអង្គទ្រង់សែនល្អ